ីការសិក្សាអំពីតម្លៃប្រេងឥឡូវនេះវិញបាទប្រេងសកលតម្លៃប្រេងនឹងអាចកើន 2% បន្ថែមទៀតដោយសារតែការផ្គត់ផ្គង់នេះគឺត្រូវបានកាត់បន្ថយធៀបទៅនឹងទស្សនវិស័យសេដ្ឋកិច្ចពិភពលោកតម្លៃប្រេងបានកើន 2% កាលពីថ្ងៃអង្គារគណៈពេលដែលទីផ្សារបានថ្លឹងថ្លែងពីការកាត់បន្ថយការផ្គត់ផ្គង់កាលពីខែសីហាដោយក្រុមហ៊ុននាំចេញកម្ពុជារ៉ាប៊ីសាអូឌីតនិងរុស្ស៊ីប្រឆាំងទៅនឹងទស្សនវិស័យសេដ្ឋកិច្ចសកលអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃច័ន្ទបាននិយាយថាខ្លួននឹងបន្តកាត់បន្ថយទិន្នផលដោយស្ម័គ្រចិត្តរបស់ខ្លួនចំនួន1លានបារ៉ែលក្នុងមួយថ្ងៃដល់ខែសីហាគណៈពេលដែលប្រទេសរុស្ស៊ីនិងអាល់ហ្សេរីបានស្ម័គ្រចិត្តកាត់បន្ថយទិន្នផលខែសីហានឹងការនាំចេញកម្រិត500,000បារ៉ែលនិង20,000បារ៉ែលរៀងគ្នាលោក Thomas Vaga ដែលជាអ្នកវិភាគទីផ្សារប្រេងសកលបានបញ្ជាក់ដឹងថាប្រសិនបើអនុវត្តបានពេញលេញនោះនឹងនាំមកនូវការកាត់បន្ថយរួមគ្នាចំនួន5.36 លានបារ៉ែលចាប់ពីខែសីហាឆ្នាំ2023ប្រហែលជាងនេះទៅទៀតដោយសារតែប្រទេសមួយចំនួនក្នុងក្រុមអ្នកផលិតអូពេកមិនអាចបំពេញកូតាទិន្នផលរបស់ពួកគេបានទេការកាត់បន្ថយសរុបនៅពេលនេះមានច្រើនជាង5លានបារ៉ែលនៅក្នុងមួយម៉ោងឬក៏ 5% នៃទិន្នផលប្រេងពិភពលោកកាលពីថ្ងៃអង្គារអនាគតប្រេងឆៅរបស់ទីផ្សារ Brent កើនឡើង1.49 ដុល្លារអាមេរិកនៅ76.14 ដុល្លារអាមេរិកនៅក្នុងមួយបារ៉ែលប្រេងឆៅរបស់សហរដ្ឋអាមេរិក West Texas Intermediate បានកើន1.41 ដុល្លារអាមេរិកគឺនៅ71.20ដុល្លារអាមេរិកនៅក្នុងមួយបារ៉ែលលោកប្រធានក្រុមហ៊ុន Libo Oil Associate បានដែលមានមូលដ្ឋាននៅទីក្រុង Houston បានបញ្ជាក់នឹងថាច្បាស់លាស់ណាស់គឺអារ៉ាប៊ីសាអូឌីតកំពុងតែចាត់វិធានការយ៉ាងសកម្មនិងទុកជាមុនដើម្បីរក្សាស្ថិរភាពតម្លៃប្រេងឆៅនិងបានមើលឃើញថាការកើនឡើងដល់ទៅ80ដុល្លារអាមេរិកនៅក្នុងមួយបារ៉ែលដើម្បីទ្រទ្រង់ថវិកាក្នុងស្រុករបស់ពួកគេលីពៅក៏បានបញ្ជាក់ដឹងថាទោះបីជាយ៉ាងដូច្នេះក៏ដោយទីផ្សារនឹងរងចាំដើម្បីផ្ទៀងផ្ទាត់ការកាត់បន្ថយដែលបានប្រកាសរបស់រុស្ស៊ីហើយការព្រួយបារម្ភនៅតែបន្តថាអត្រាការប្រាក់ខ្ពស់នឹងមានទម្ងន់ទៅលើតម្រូវការពិភពលោកបន្ថែមទៀតផងដែរ